បាទសូមស្វាគមន៍ការចូលមកកាន់ឆាណែលភីដាលីនដែលជាឆាណែលមួយបង្ហាញអំពីរូបមន្តថ្នាំខ្មែរនិងអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតឲ្យសម្រាប់បងប្អូនដែលមានបញ្ហាលើឈាមមានបញ្ហាសម្ពាធឈាមមានបញ្ហាស្លាប់មួយចំហៀងខ្លួនអូខេបាទអញ្ចឹងថ្នាំស្លាប់មួយចំហៀងខ្លួនឬក៏លើឈាមឬក៏សម្ពាធឈាមនេះគឺបងប្អូនប្រើពី3ថ្ងៃទៅមើលអាទិត្យគឺបងប្អូននឹងដឹងពីភាពធូរស្រាលរបស់វា ប៉ុន្តែចំពោះបងប្អូនដែលមានបញ្ហាស្លាប់មួយចំហៀងខ្លួនគឺបងប្អូនគួរផ្សំនឹងការធ្វើលំហាត់ប្រាណផងដែរអញ្ចឹងសួរថាតើគាត់ធ្វើលំហាត់ប្រាណម៉េចបើសិនតែគាត់ស្លាប់មួយចំហៀងខ្លួនហ្នឹងឬមួយក៏ដៃជើងគាត់កម្រើកលេខបានមួយចំហៀងហ្នឹងអញ្ចឹងគឺបងប្អូនត្រូវតែបងប្អូនសាច់ញាតិអ្នកជំងឺហ្នឹងបាទគឺយើងជួយម៉ាស្សាឲ្យគាត់លើកដៃលើកជើងឲ្យគាត់អញ្ចឹងណាបាទ លើកលិញគ្រប់កន្លែងអាចឆ្អឹងសរសៃគីមគីនឹងគឺយើងលិញទៀងទៀងវាទៅឲ្យវាមានភាពប្រសើរឡើងហើយថ្នាំនឹងវាទៅជួយបំពេញជួយឲ្យឈាមយើងរត់ស្រួលពេញមកកន្លែងស្បែកងាប់ទាំងអស់ហ្នឹងវាឈាមយើងរត់ទៅវាមានសារជាតិចិញ្ចឹមគ្រប់គ្រាន់វាធ្វើឲ្យអាកន្លែងដែលមានបញ្ហាហ្នឹងប្រសើរឡើងអញ្ចឹងគួរផ្សំនឹងការលំហាត់ប្រាណបែបហ្នឹងហើយអាថ្នាំយើងជំរុញទៅទៀត គឺវាមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលអូខេអញ្ចឹងរូបមន្តនឹងស្អីគេបាទគឺស្លឹកក្រូចសើចស្លឹកក្រូចសើចបងប្អូនយកស្លឹកក្រូចសើច9សន្លឹកមកបាទហើយយើងលាងឲ្យស្អាតដាំទឹកចំនួន3កែវអាកែវ8ហ្នឹងកែវ8 8នេះហ៎បាទដាំទឹក3កែវហើយរំងាស់ឲ្យសល់តែមួយកែវទេរំងាស់ឲ្យសល់មួយកែវហើយបងប្អូនប្រើមួយថ្ងៃពីរដងព្រឹកហើយនឹងល្ងាច មួយកែវនេះគឺយើងប្រើពីរដងយើងដាំ3កែវណាដាំ3កែវរងាស់សល់មួយកែវហើយមួយកែវនឹងប្រើពីរដងព្រឹកកន្លះកែវល្ងាចកន្លះកែវហ្នឹងហើយអញ្ចឹងគឺយើងចាំបាច់ប្រើអីទៀតប្រើដាំអីទៀតទេគឺយើងដាំតែព្រឹកម្ដងហ្នឹងគឺយើងផឹកព្រឹកនឹងហើយខ្លះសេទុកល្ងាចគឺយើងអាចផឹកបានដូចគ្នាបញ្ជាក់ថងថាបើសិនតែស្អែកឡើងបងប្អូនចង់ធ្វើទៀតគឺបងប្អូនត្រូវតែយកស្លឹកថ្មី យកក្រូចសើច9សន្លឹកទៀតមកបាទស្លឹកថ្មីស្លឹកចាស់ចោលហ្នឹងណាគឺយើងដាំហើយគឺយើងធ្វើបែបហ្នឹងជារៀងរាល់ថ្ងៃសាក់3ថ្ងៃទៅ5ថ្ងៃទៅមួយអាទិត្យទៅគឺបងប្អូនហ្នឹងឃើញលទ្ធផលប៉ុន្តែសម្រាប់បងប្អូនដែលមានបញ្ហាស្លាប់មួយចំហៀងខ្លួនបងប្អូនព្យាយាមបន្តិចបាទព្យាយាមផឹកថ្នាំហ្នឹងហើយព្យាយាមធ្វើចលនាបាទព្យាបាលដោយវិជ្ជសាស្ត្រឲ្យចាក់មកជួលចាក់អីហ្នឹងក៏បងប្អូនអាចព្យាបា
bà tập bạch đưa cô chui lực đại lực chân quạt ở miền cho là na tới tới ok việc can tay bà xa là chụp bộ bóng bóng đã làm mùi chùm hình luôn ok nâng vì tối nhung miền bà nét rồi chồng ngọt xem xếng để tẹo tôn chùm mùi nâng thằng nằm ni đưa mùi cậu bóng bóng để miền chùm ngữ ấy xem xếng bóng bóng ở đăng phí rộp bóng môn thằng nằm khám ái cứ bóng bóng ai khám bân khẩn khóng vì tốt nhau bàn bạc nhóm nâng xa chí rí và hóa chút bóng bóng bà ở đăng phí rộp biếp này cả thơ phí rộp biếp này cả bà ra thành ngọt nhé. Chẳng dừng chăm chụp nền video kỳ tiết bà xong mà con xong chùm điệp liền.